ចាសសូមគោរពនិងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គមYouTube ជាទីមេត្រីខណៈនេះដែរនាងខ្ញុំមានព័ត៌មានថ្មីមកទៀតហើយខ្ញុំមកជម្រាបជូនពុកម៉ែបងប្អូនទស្សនានិងស្ដាប់កំសាន្តដែលមានចំណងជើងថាអីយ៉ាប្រាក់ខែអ្នកបើកចំហនៅកម្ពុជាបើកតែ3ដងទិញឡានទំនើបជិះបានភ្លាមចា៎ ចាស់មនុស្សជាដល់ខ្លឹមសារព័ត៌មានសូមពុកម៉ែបងប្អូនជួយចែកSubscribe ឬក៏នឹង Like និងSame ម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃផងដែរចា៎ចាស់ឧស្សាហកម្មអាកាសចរកម្ពុជាបច្ចុប្បន្នកំពុងប្រឈមមុខនឹងកង្វះជើងហោះហើរអាកាសចរនៅក្នុងវិស័យនេះដែលជាលទ្ធផលនៃការកើនឡើងនៃឧស្សាហកម្មអាកាសចរ ក្រុមហ៊ុនអាកាសចរដែលបានប្រតិបត្តិការនៅក្នុងប្រទេសកម្ពុជានៅត្រូវជួលអ្នកបើកបរដែលភាគច្រើនមកពីបរទេសដើម្បីធ្វើប្រតិបត្តិការនៅក្នុងទីផ្សារកម្ពុជាចា៎បច្ចុប្បន្នអ្នកបើកបរយន្តហោះនៅកម្ពុជាមានតែចា៎ជាង30នាក់ប៉ុណ្ណោះភាគច្រើនជាមនុស្សចាស់ដែលបានទទួលការហ្វឹកហាត់តាំងពីយូរណាស់មកហើយពី ចាប់ពីក្រៅប្រទេសដូចជាប្រទេសរុស្ស៊ីជាដើមចា៎ចានៅឡៃចាក់ខូវីសៃនិងអាកាសចានឹងឱកាសខ្លាយជាអ្នកបើកបរសម្រាប់ក្រុមហ៊ុនអាកាសចរក្នុងប្រទេសកម្ពុជាគឺជាសក្តីសុបិនមួយសម្រាប់យុវវ័យខ្មែរមួយចំនួនធំបើតាមគេហទំព័រមួយបានបញ្ជាក់ថាចំពោះប្រាក់ខែអ្នកបើកបរយន្តហោះ ក្នុងលក្ខខណ្ឌប្រជាប្រទេសកម្ពុជាគឺចាប់ពី6,000ដុល្លារទៅ10,000ដុល្លារក្នុងមួយខែចំពោះប្រធានចាក្រុមជាន់ខ្ពស់ពី12,000ដុល្លារដល់ទៅ10,800ដុល្លារក្នុងមួយខែបូកសរុបការងារធ្វើដំណើរនិងការលើកកម្ពស់អាជីពអាកាសចរអន្តរជាតិយ៉ាងណាមិញការងារនេះត្រូវបានភាពអំណត់ អត់ធ្មត់ចាខ្ពស់តាំងពីការហ្វឹកហាត់រហូតដល់ពេលចេញធ្វើការព្រមទាំងត្រូវការអ្នកមានទំនួលខុសត្រូវខ្ពស់បំផុតចាខ្លឹមសារព័ត៌មាននេះខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងសូមអរគុណសូមជម្រាបលា